កដឹងឋានៈឪពុកម្ដាយកូនក្រមុំកូនកំឡោះម្ចាស់ពិធីមង្គលការដ៏ប្រណិតបំផុតកាលពីលើកមុនទីផតលោកដាច់លេខ1ទទួលបានភ្លាមឱកាសឈ្នះកាន់តែធំព្រោះ24សន្លឹកប្រោបាន1កំប៉ុងភ្លាមឬសរសេរឈ្មោះលេខទូរស័ព្ទការសញ្ញាឋាននឹងមានឱកាសឈ្នះទឹកប្រាក់រាប់លានរៀលរស់រលែងរសាទុកកាន់តែច្រើនទទួលបានកាន់តែច្រើនមហាជនមួយចំនួនប្រហែលជាបានឃើញនៅរូបភាពជាច្រើនសន្លឹកល្បីពេញបណ្ដាញសង្គម Facebook ចេញពីពិធីមង្គលការដ៏ធំបំផុតនាដើមឆ្នាំ2021ដែលមិនទាន់មានពិធីមង្គលការណាមួយប្រៀបប្រដូចបានឡើយនៅក្នុងពិធីមង្គលការត្រូវបានរៀបចំឡើងយ៉ាងវិសេសវិសាលបំផុតទាំងការរៀបចំតុបតែងលម្អគ្រឿងភ័ស្តុភារបណ្ដាការផ្កាស្រស់និងគ្រប់បែបយ៉ាងគឺល្អឥតខ្ចោះតែម្ដងក្រៅពីការរៀបចំយ៉ាងប្រណិតហើយនោះគេឃើញមានវត្តមានសុទ្ធតែថ្នាក់ដឹកនាំប្រទេសចូលរួមមានទាំងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសម្ដេចគតិប្រឹក្សាបណ្ឌិតបុរនីហ៊ុនសែនសម្ដេចវិជ័យសេនាទាបាញ់លោកជំទាវគតិសហបណ្ឌិតម៉ែនសំអនអ្នកអង្គញាគិតមេងនិងលោកជំទាវម៉ៅជំនានព្រមទាំងថ្នាក់ដឹកនាំប្រទេសសំខាន់សំខាន់ជាច្រើនរូបទៀតមហាជនចង់នឹងថាតើពិធីមង្គលការដ៏ធំសម្បើមមួយនេះជាកូនចៅអ្នកមានឋានៈខ្ពង់ខ្ពស់ក្នុងសង្គមរូបណាទៅពិធីមង្គលការនោះគឺជាពិធីមង្គលសេរីរបស់កូនប្រុសស្រីលោកអុកញ៉ាលីហុងនិងលោកជំទាវលីដាណានិងឯកឧត្តមអុកសាវុតអគ្គព្រះរាជអាជ្ញាអមសាឡាឧធោនិងលោកជំទាវត្រីអេងកូនប្រុសនាមលីសេមិនកូនស្រីនាមអុកសាវុតសាវណាដែលប្រព្រឹត្តពិធីនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021កន្លងទៅនេះពិធីមង្គលការក្នុងត្រកូលលំដាប់អភិជនជាន់ខ្ពស់ពីគ្រួសារបានធ្វើឡើងយ៉ាងអធិកអធមពិសេសនោះធ្វើត្រូវតាមប្រពៃណីខ្មែរតាំងពីបរមបុរាណមិនឲ្យរំលងពិធីណាមួយឡើយគឺជាពិធីសិរីមង្គលរបស់កូនប្រុសកូនស្រីមកពីត្រកូលអភិជនដូចគ្នាអ្វីៗគ្រប់យ៉ាងត្រូវបានរៀបចំឡើងយ៉ាងយកចិត្តទុកដាក់គ្រប់ពិធីមិនឲ្យខ្វះចន្លោះណាមួយឡើយក្នុងពិធីនោះគេឃើញមានវត្តមានសុទ្ធតែអ្នកជំនាញឯកទេសពិតប្រាកដរាប់តាំងពីអ្នកធ្វើមុខតែងខ្លួនសំអាងការអាចារ្យអ្នកភ្លេងតារាចម្រៀងសុទ្ធតែកំពូលលំដាប់ប្រទេសទាំងអស់ក្នុងនោះសូម្បីតែពិធីសំពះផ្ទឹមអ្នកចម្រៀងប្រពៃណីគឺជាសាស្ត្រាចារ្យសិល្បៈចម្រៀងប្រពៃណីច័ន្ទសុធីច្រៀងអញ្ជើញកូនក្រមុំមកសំពះផ្ទឹមដោយមានអ្នករាំល្វត់ល្វន់ហែហោមកូនក្រមុំចុះពីលើជណ្ដើរភូមិគ្រឹះដ៏ប្រណិតលោកដាច់លេខ1ទទួលបានភ្លាមឱកាសឈ្នះកាន់តែធំព្រោះ24សន្លឹកប្រោបាន1កំប៉ុងភ្លាមរួចសរសេរឈ្មោះលេខទូរស័ព្ទការសញ្ញាឋាននឹងមានឱកាសឈ្នះទឹកប្រាក់រាប់លានរៀលរស់រលែងរសាទុកកាន់តែច្រើនទទួលបានកាន់តែច្រើន